សត្វដំរីព្រៃញីមួយក្បាលត្រូវបានគេប្រទះឃើញស្លាប់នឹងក្រុមអ្នកជំនាញសង្ស័យថាស្លាប់ដោយសាររអិលធ្លាក់ជើងពីចម្រាំងភ្នំនៃខេត្តមណ្ឌលគិរីក្រសួងបរិស្ថានបានថ្លែងថាសាកសពដំរីព្រៃញីនោះត្រូវគេប្រទះឃើញកាលពីថ្ងៃទី25មីនានៅចម្រាំងភ្នំមួយកន្លែងត្រង់ចំណុចក្រុមចុងរាមភូមិពូសាមឃុំសែនមណ្ឌលរំនៃស្រុកអូររាំងអូវដំរីញីនោះមានកម្ពស់2.3ម៉ែត្រនិងបណ្ដោយ4.2ម៉ែត្រទំហំជើងមុខ0.72ម៉ែត្រនិងទំហំជើងក្រោយ0.58ម៉ែត្ររដ្ឋលេខាធិការក្រសួងបរិស្ថានលោកណេតពត្រាបានថ្លែងថាក្រសួងមានការសោកស្ដាយជាខ្លាំងចំពោះការស្លាប់របស់ដំរីព្រៃនេះដោយមានការសន្និដ្ឋានថាវាបានស្លាប់ដោយសារកត្តាធម្មជាតិលោកបានថ្លែងថាយោងតាមការពិនិត្យលើស្លាកស្នាមដំរីនោះมันបានជាប់អន្ទាក់ឬត្រេះគេបាញ់ឡើយលោកបានថ្លែងថាក្រុមជំនាញនឹងបន្តយកសំណាក់ទៅពិនិត្យបន្តថែមទៀតដើម្បីចង់ដឹងក្រែងលោកការស្លាប់អាចមានមូលហេតុអ្វីផ្សេងទៀតយោងតាមលោកណេតភត្រានៅក្នុងប្រទេសកម្ពុជាមានសត្វដំរីព្រៃប្រមាណពី400ទៅ600ក្បាលដែលកំពុងរស់នៅក្នុងតំបន់អភិរក្សធនធានធម្មជាតិនិងតំបន់ដែនជម្រកសត្វព្រៃកៅសីមា